តើបងយើងចូលមករឿងទៀតបងបាទកូនសិស្សបងកំពុងពេញឡើងហ្នឹងបាទដេវីតហើយត្រូវប៉ះជាមួយនឹងកូនសិស្សព្រោះធំទៀតបាទហើយលោកគ្រូគូនេះគឺថាគូគងគ្នាច្រើនខែច្រើនម៉ោងច្រើនពេលឥឡូវបានសម្រាប់ដូចសេចក្តីប្រាថ្នាបាទបាញ់ផ្សែងចឹងបងទៅបាទបាទនិយាយរួមទៅគឺពួកគាត់ប៉ះគ្នាគឺចង់ឲ្យកម្មវិធីដាក់ឲ្យធំបន្តិចបាទហើយពួកគាត់សេតនៈមានឈ្មោះមានគេឈ្មោះបាទអញ្ចឹងសូមឲ្យពួកគាត់អឺម្ចាស់កម្មវិធីឬក៏ sponsor បាទដាក់ឲ្យធំបន្តិចសម្រាប់ពួកគាត់បាទចាញ់ក៏បានឈ្នះក៏បានបាទគាត់មានទឹកចិត្តកាន់បាទបាទអឺគូនេះរំពឹងទុកខ្លាំងហើយបងសម្រាប់កូនសិស្សបងមើលបាទបាទនិយាយរំទៅគឺ Rendavid គាត់អត់ចេះមាត់ច្រើនទេបាទគាត់តាហាត់គឺហាត់ហើយបាទវាយនឹងវាយហើយបាទហើយដឹងស្រាប់ហើយថាគាត់តិចនិចរបៀបមិនគឺគាត់ល្អតិចនិចបាទហើយសុះគាត់ក៏ល្អធ្ងន់ទៀតធ្ងន់ទៀតបាទធ្ងន់ទៀតអ្វីដែលបងគិតនៅក្នុងចិត្តថារិនដេវីតមាននៅលើសម្បត្តិបាទដូចជាមានអ្វីដែលនៅលើសម្បត្តិនិយាយរំទៅលើសម្បត្តិគឺមានតិចនិចបាទតិចនិចបាទបើសុះខ្ញុំដឹងថាពេកសម្បត្តិហើយបាទប៉ុន្តែតិចនិចគឺរិនដេវីតបាទហើយធ្ងន់ងួនដូចគ្នាបាទបាទបាទចុះតាន់តាន់ពេជ្រសម្បត្តិបាទបាទយើងរួមទៅពេជ្ររ៉េនដេវីតក៏តាន់ដែរបាទបាទប៉ុន្តែគាត់លក្ខណៈតិចនិចបាទបាទក្នុងចំណោមការប្រកួតនេះមានបងប្អូនជាច្រើនក៏ជាកតុកថានឹងមានអ្នកស្លាប់សម្រាប់បងថាជាគ្រូបង្វឹកតរបស់ដេវីតបងគិតមិនដែរបាទចំណុចនេះគឺថាបើយើងប្រហែសលក្ខណៈយើងស្រឡប់បាទប្រហែសរៀងៗខ្លួនអាហ្នឹងស្រឡប់ទៅស្រឡប់មកបាទហេតុអីក៏បងឯកភាពឲ្យរិនដេវីតទទួលកងតូចជាមួយពេជ្រសម្បត្តិទាំងដឹងថាពេជ្រសម្បត្តិល្អដែរបាទដោយសារតារិនដេវីតក៏ល្អកងតូចដែរបាទតែកងតូចគឺមុនស្អាតហើយបាទចូលសូងគាត់ហើយបាទអញ្ចឹងគាត់ថាមានទៅមានមកបាទមានទៅមានមកបាទចោះចំណុចល្អរបស់កបីព្រៃវិញបងបាទចំណុចយើងកូនសិស្សយើងយ៉ាងដូចល្អហ្នឹងបាទយើងសើភាគីដែលត្រូវប្រគល់មកកូនសិស្សយើងបាទបាទចំណុចល្អរបស់ពេជ្រសម្បត្តិគាត់ស៊ូបាទបាទស៊ូហើយគាត់បុកបាទបុកថែមទៀតបាទគឺដៃគាត់ល្អបាទបាទបងប្អូនខមមិនច្រើនណាស់គាត់ថាងរិនដេវីតប៉ះពេជ្រសម្បត្តិมันអាចទៅរួចទេតែកុំថយសម្រាប់បងយល់ឃើញមិនដែរសម្រាប់ពាក្យនេះអឺនិយាយរំទៅអឺទីកន្លែងហ្នឹងគឺបច្ចេកទេសបាទបច្ចេកទេសក ලා កោមម្នាក់អឺតែងតែវាយហើយបាទមានថយមានចូលបាទអញ្ចឹងយើងមិនអាចបុកទៅរហូតទេបាទបាទអាហ្នឹងលក្ខណៈថាត្រង់ត្រីធំបាទត្រង់ត្រីធំយើងមើលកលៈតិសៈដែរបាទមើលតិសៈបាទយើងត្រូវចូលយើងត្រូវថយបាទបាទហើយបងប្អូនណាមិនស្គាល់បងកែមិនចង់ប៉ុន្តែពេលខ្លះបើឃើញបន្ទុកយើងដាច់គេហើយយើងទៅចូលឲ្យឈឺបាទបាទបងកំចង់ក៏ធ្លាប់ថាឈ្នះបន្ទុកហើយក៏នៅមានថយដូចគ្នាបាទបាទតែណាមិនស្គាល់បើបងកំចង់ពេកសម្បត្តិមើលទៅដូចតែមួយបាទតែមួយបុកដូចគ្នាបាទបាទកលៈតិសៈដែលត្រូវថយយើងមិនថយយើងបាទបាទបាទបើយើងឈ្នះដាច់បើយើងឈ្នះបន្ទុកដាច់ហើយយើងក៏ជ្រុលចូលអាចនឹងហានិភ័យបាទហានិភ័យឬក៏ប្រហែលកន្លែងណាអាចធ្លាប់ស្លាប់ក៏មិនដឹងដែរបាទអាចចាញ់គេវិញ100ម៉ាត់ដែរបងគូនេះអឺញ៉ឹងរំទៅគឺមើលទៅប្រហែលជាអឺភាគរយ Rendavid 6អឺពេជ្រសម្បត្តិ
ខ្សែហ្នឹងទៅបាទបាទរៀងថាមានភាពអត់តែខ្សែអីបាទដេវីតទី1ចំណុចដែលអំណោយផលជាងសម្បត្តិគឺកម្ពស់បាទកម្ពស់ហ្នឹងគាត់មានតិចនិចមានតិចនិចបាទបាទតែយ៉ាងណាលើសង្វៀនយើងតែបានដឹងបាទបាទដូចបងកែមិនចង់និយាយមិនអញ្ចឹងគឺឈរនៅកណ្ដាលទេបាទបាទគាត់សរសើរសម្បត្តិហើយគាត់សរសើរដេវីតបាទបាទអញ្ចឹងអ្នកទាំងពីរទាំងបាយផ្សែងជាគូនេះបាទដឹងថាបាយផ្សែងនោះក៏ក្រើកបាទក្រើកហើយបាទសម្រាប់បងមួយទៀតតើប៉ះគ្នាលើកនេះហើយមិនអោយមានការប៉ះគ្នាទៀតទេឬក៏នៅតែមានការសងសឹកអីបន្តទៀតអឺនិយាយរួមទៅគឺប៉ះគ្នាលើកនេះហើយបើមានកម្មវិធីដែលកម្មវិធីប្រកួតយូឡានយូអីគឺអាចប៉ះទៀតបាទបាទហ្នឹងបើជាលក្ខណៈថាដណ្ដើមអ្វីមួយបាទធំដូចជាឡានដូចជាផ្ទះអីចឹងទៅបាទបាទពួកគាត់អាចជួបគ្នាម្ដងទៀតបាទប៉ុន្តែបើមានកម្មវិធីធម្មតាទេគឺមិនបាច់ទេបាទទុកមុខរាប់គ្នាឬក៏ប្រកួតបរទេសរៀងៗខ្លួនបាទបាទសបផ្សាយគុំបាទសបផ្សាយគុំខ្មែរយើងវិញបាទអរគុណច្រើនបងបាទបាទអរគុណCreate to inspire. Idle. I confident.